ៀប ធ្លាក់ ស្នូ ថត់ នៅ ក្នុង វត្ត មុនីសូតារាម ក៏ ដូច ជា ក្នុង រដ្ឋ មុនីសូតា នៃ ទឹកដី សហរដ្ឋ អាមេរិក នៅ ថ្ងៃ អង្គារ ទី 3 ខែ មករា ឆ្នាំ 2023 គឺ ដើម ឆ្នាំ ដើម ខែ ទៀត ណា ដូច ជា ទស្សនិកជន អស់ លោក អ្នក ទាំង ឡាយ បាន ឃើញ សរ ខ្ពស់ ធ្លាក់ លើ ផែន ដី លើ រូបវិ ជាតិ ក៏ ដូច ជា អង្គារ nay prau hia wat mistaram dam ti kong lang sop tang oh ស្នាជុំវិញ ប្រៅហៀ នៃវត្ត មុនីសូតារាម ចាប់ដែនកំពូលប្រសាទយ៉ាងនេះចាប់ដែនដែលមើលពីខាងកើតនិងខាងជើងដែលនៅទិសខាងលិចនៃប្រៅហៀកំពុងកសាងបន្តហើយដោយមកក្បួរក្បាច់ដល់ធំហើយខ្វះជាងវាជាងមានតែម្នាក់ដូច្នេះហើយនៅនេះគេខុសព្រមចាត់នេះដែលលោកនៅថែរក្សាប្រៅហៀលោកកំពុងតែជួបសំណួរ
សង្ឃវិជនិធានទីដែលព្រះអង្គសម្ដែងធម្មចក្រកពុវត្តនសូត្រប្រពញ្ញវគីហើយនិងពុទ្ធរូបមកព្រៃ8អង្គហើយទាំងពុទ្ធរូបព្រះអង្គសម្ដែងនៅយមកបរិហារ នេះរិទ្ធិហងសម្រាប់ដាក់ឬដង្ហែក្នុងពិធីបុណ្យ សាបុជាបណ្ឌិតហេប្រសារិរិទ្ធិធានទីនេះទីកន្លែងដែលព្រះអង្គប្រសូតចាក់អំពីពុទ្ធមេត្តាឧទរនៃមេត្តាក៏ត្រូវ
mơ vị thức hàng lấy hàng chương là bảo hiê cầm bánh hay đang bảo sắc dầm đi chặt đây. Rusia cho lần nhiệt mong chất pram Thank you.
tvia som nong nong tvia nei Watt Munisotaram nong lou thno chiet Some milk.